នេះជារឿងពិតមនុស្សពិតណាខ្ញុំមិនបាននិយាយខុសទេសរុបមកវិញគឺដោយសារតែសភាពរាងកាយម្នាក់ខុសគ្នាដូចខ្ញុំទើបតែធ្វើថ្មីនេះក៏មិនសូវស្រួលអីទេមើលទៅមិនសូវស្រួលទេមើលមែនទេទេវាមានអារម្មណ៍ចុកតិចប៉ុណ្ណោះមិនមែនឈឺខ្លាំងដល់ថ្នាក់នោះទេខ្ញុំមិនមានអារម្មណ៍ឈឺខ្លាំងទេខ្ញុំអាចដើរឡើងវិញធម្មតាហើយខ្ញុំក៏មានសុខភាពល្អណាស់ផងដែរនេះជារឿងពិតមនុស្សពិតណាខ្ញុំមិនបាននិយាយខុសទេ តើបងដឹងអំពីមន្ទីរពេទ្យម៉េងអឹមមកពីណា អូដោយសារតែសមាជិកគ្រួសារម្នាក់បានណែនាំអ្នកដែលធ្វើការនៅទីនេះហើយបន្ទាប់មកត្រឡប់ទៅអូស្ត្រាលីវិញអ្នកស្គាល់គ្នាម្នាក់បានណែនាំគំនិតខ្ញុំចង់ត្រឡប់មកដើម្បីធ្វើសេវាកម្មសម្រស់ដូច្នេះខ្ញុំត្រូវតែស្វែងរកកន្លែងណាដែលធ្វើបានល្អអាខ្ញុំក៏បានមើលវីដេអូជាច្រើនរបស់វិជ្ជបណ្ឌិតស៊ីងផងដែរដាក់ឡើងហើយមើលថាហាក់ដូចជាល្អបន្ថែមទៀតមានសាច់ញាតិមកធ្វើផងទៅធ្វើរួចមកប្រាប់ខ្ញុំឲ្យខ្ញុំយល់ដូច្នេះហើយខ្ញុំទុកចិត្ត ទុកចិត្តពេញ100%ហើយឥឡូវនេះធ្វើរួចហើយបងមានអារម្មណ៍ថាការទុកចិត្តរបស់បងត្រូវកន្លែងទេ ត្រឹមត្រូវល្អណាស់ខ្ញុំមើលឃើញសេវាកម្មនៅទីនេះល្អណាស់ស្អាតស្អំហើយក៏យកចិត្តទុកដាក់ខ្ញុំល្អណាស់ផងនិយាយតាមពិតឲ្យពិន្ទុ10ពិន្ទុផងដែរ 10ពិន្ទុ។